សួស្តីអ្នកនរគ្នានឹងហើយបន្តពីខ្ញុំខានចេញវីដេអូយូរហើយឥឡូវខ្ញុំសូមចេញវីដេអូមួយតាក់ទងជាមួយរបៀបចិញ្ចឹមត្រីនៅតំបន់ពេញឬក៏យើងប្រើប្រភេទទឹកម៉ាស៊ីនអីចឹងហ្នឹងហើយជាក់ស្ដែងគឺយើងអាចទៅដួសទឹកទន្លេឬក៏ទឹកអីដើម្បីយកមកចិញ្ចឹមត្រីនៅក្នុងពេញមែនទេមានន័យថាយើងនៅក្នុងផ្ទះជួលនៅអីចឹងពេលដែលយើងចង់ដួសវាឆ្ងាយយើងត្រូវទៅប៉ែកទន្លេគឺនៅប៉ែកវាំងប៉ែកអីគាត់មានកន្លែងចោះចឹងណាហ្នឹងហើយជាទូទៅគឺពេលដែលខ្ញុំប្រើទឹកម៉ាស៊ីនឬក៏ទឹកស៊ីយ៉ូហ្នឹងគឺខ្ញុំតែងតែប្រើថ្នាំពីរអ្នកទាំងអស់គ្នាហ្នឹងហើយប្រភេទថ្នាំមួយគឺថ្នាំសម្រាប់ធ្វើឲ្យទឹកហ្នឹងថ្លាហើយវាជួយដល់សុខភាពត្រីទៀតហើយនឹងមួយទៀតគឺប្រភេទសម្រាប់កាត់ជាតិខ្លោនឹងខ្ញុំប្រើពីរហើយប្រភេទកាត់ជាតិខ្លោហ្នឹងគឺវាល្អមែនទែនគឺសម្រាប់ប្រភេទត្រីដែលគាត់ដាក់ប្រើទឹកម៉ាស៊ីនទៅគឺវាលក្ខណៈថាប្រភេទត្រីហ្នឹងគឺវាអាចហូរនៅក្នុងហ្នឹងបានដែរដោយសារវាជួយច្បល់រហូតដល់ចេញឯងហើយមួយទៀតគឺវាដូចកាត់ចកាវាចឹងណាអ្នកគ្នាវាមានវាអត់និយាយទៅវាអត់ល្អសម្រាប់ត្រីហ្នឹងហ្មងអញ្ចឹងឥឡូវនេះខ្ញុំបង្ហាញប្រដាកដបងនេះហ្នឹងឯងប្រដាកនេះគឺខ្ញុំទិញនៅតាមកន្លែងដែលគេលក់ត្រីអាហ្នឹងគឺវាកាត់ប្រភេទជាតិខ្លោដែលយើងដាក់នៅក្នុងចាក់នៅក្នុងទឹកហើយវាប្រើបានច្រើនលីត្រហើយនេះដូចចំណុះដែលគេដាក់នៅលើដបហ្នឹងអញ្ចឹងគឺ15សេសេបាន100លីត្រអីចឹងណាអញ្ចឹងអាហ្នឹងគឺជាខ្នាតរបស់វាហើយមួយទៀតអ្នកលក់គាត់អត់ប្រាប់ជាលក្ខណៈសេសេអញ្ចឹងឲ្យធ្វើឲ្យយើងប្របាក់វល់ប្របាក់អីចឹងណាអញ្ចឹងគាត់ប្រាប់ថាមកគម្របហ្នឹងអាចដាក់បាន30លីត្រអ្នកនរគ្នាឥឡូវយើងចូលដល់បដាកទី2និងអាទី2នេះដោយសារខ្ញុំបាត់សបកវាទៅបាត់ហើយតែខ្ញុំធ្លាប់ review នៅក្នុងវីដេអូចាស់ខ្ញុំអ្នកនរគ្នាអាចទៅមើលបានប្រភេទសម្រាប់ដាក់ហ្នឹងគឺវាអាចកម្ចាត់ជាតិខ្លោបានខ្លះដែរហើយមួយទៀតគឺវាជួយឲ្យទឹកថ្លាហើយមកកញ្ចប់ហ្នឹងតែ5000ទេអ្នកនរគ្នាដាក់បានដល់ហូតដល់100លីត្រអញ្ចឹងណាមកកញ្ចប់វាធំវាមិនធំទេតូចល្មមតែដាក់បានច្រើនលីត្រចឹងនេះខ្ញុំប្រើបន្តិចម្ដងចឹងឥឡូវនៅសល់តែប៉ុណ្ណឹងចឹងអូខេអរគុណអ្នកនរគ្នាដែលបានមើលវីដេអូនេះតាំងពីដើមដល់ចប់